អនុញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមមិត្តទាំងអស់គ្នាជាទីមេត្រីមើលមិនចង់ស្គាល់តារាចម្រៀងតេប៊ូប្រឹងចូលចិត្តលេង style ប្លែកៗម្ដងនេះដាក់សុតតែក្ដាមញាក់លើក្បាលបច្ចុប្បន្នសម្រាប់គេឈ្មោះលបៃលបាញរបស់តារាចម្រៀងតេប៊ូប្រឹងហាក់កាន់តែមានសន្ទុះលបៃលបាញខ្លាំងឡើងគួរឲ្យកត់សម្គាល់ ក្រៅពីស្ងាត់មុខក្នុងការច្រៀងបត្ថ្មីរួចមុខតារាចម្រៀងទេពបុប្រឹមបានចាប់ដៃគ្នាជាមួយនឹងគូស្នេហ៍លោកជីឌេវីតច្រៀងបត្ថ្មីរួមគ្នាយ៉ាងពីរោះរន្ធំដំចិត្តថែមទៀតដែលបង្កប់នៅអត្ថន័យយ៉ាងមានន័យជ្រាលជ្រៅគួរឲ្យសរសើរផងដែរដោយឡែកតារាចម្រៀងស្រីរូបនេះបានបញ្ចេញប័តញាក់កន្ត្រាក់អារម្មណ៍មួយនៅក្នុងបណ្ដាញសង្គមខណៈដែលពេលនេះកំពុងតែផ្ដុសការគាំទ្រខ្លាំង នៅក្នុងបៃដងស្រតតបយុវវ័យចំណាយអត្តន័យវិញហាក់បីដូចជាចង់និយាយចំពោះហេថឺដែលចាំតើតើនឹងសើចំអអពេលដល់កញ្ញានិងលោកជីដេវីតប៉ុណ្ណោះហើយវ័យដែលជាចំណុចតែកទៀងខ្លាំងរបស់តេបូប្រឹងក្នុងចម្រៀងមួយបាត់នេះគឺការតបតែងខ្លួនដោយនាងបានផាត់មុខយ៉ាងផ្លែកជាមួយនឹងសក់ក្រញាញ់មាន៤ព ហើយអ្វីដែលពិសេសទៀតនោះមានក្តាមយៈយ៉ាងធំនៅពីលើក្បាលទៀនតាមរយៈប័ណ្ណចម្រៀងថ្មីរបស់កញ្ញាដែលមានចំណងជើងថា Twirk that and មានអត្ថន័យហាក់ដូចដងបញ្បង្ហាញអម្ពីភាពខ្លាំងរបស់ខ្លួនក្នុងនោះចំណុចសំខាន់សំខាន់មានដូចជាបើចាំជិះររ៉យមិនមែនអភិជនជិះអត់បានឬយ៉ាងម៉េចក្បាលធំតែខូតិញ មាត់វាចងរៃមិនដឹងវាយ៉ាងម៉េចគេវាឯងតម្លៃថាទេបូប្រឹកមិនបានប៉ុន្មានវានឹងស្ងាត់ដល់ឥឡូវទាំងមេទាំងកូនបាត់មិនដូចគេចង់ដែលបတ်ចម្រៀងធ្វើដូចឯងរបស់ទេបូប្រឹងធ្វើឲ្យ fan fan នោមគ្នាកោតសរសើរនៅស្នាដៃការនិពន្ធនិងការបកស្រ ਾਈ របស់ idol ទាំងពីរដែលបានផលិតបတ်ចម្រៀងដែលមានគុណភាពបែបនេះចាបើមិនផ្លាច់មិនហៅទេបូប្រឹកទេ បត្យជំនាញដែលមានចំណងជើងថាធ្វើតែដអែនរបស់តេបូប្រឹកគ្រាន់តែចែងភ្លាមប៊ូតូការគ្រប់គ្រងជាមួយនឹងអត្តន័យជាពិសេសនោះគឺស្តាយតបតែងខ្លួនរបស់គាត់តែម្ដងគ្រាន់តែចែងភ្លាមគឺចំណុចជាក់លាក់គឺការតែងខ្លួនរបស់នាងផ្ទាល់មានសក់ក្រញាញ់ផាត់មុខបៃផ្លែងជាពិសេសក្តាមយកយ៉ាងធំពីលើក្បាលទៀន ជាហើយតេកតងនឹងពលរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានពលរមេនមួយទៀតដែលតេកតងទៅនឹងមិនធម្មតាតំច័ន្ទសីមាលបីមួយប្រើចិះឡានទង្ងប់ដំឡៃក៏ពពងថែមទាំងមានអង្គរថែមទៀត តារាជំរៀងតូចច្រលឹងរបស់ផលិតកម្មកាឡាក់ស៊ីនាវត្រាកញ្ញាតនច័ន្ទសីមាបានបង្ហាញខ្លួនលើឆាកដន្ត្រីមួយកាលពីថ្ងៃទី14ខែកុម្ភៈឆ្នាំ2021ចំទិវានៃក្តីស្រឡាញ់នោះស្រីស្អាតកំពុងឡើងកោតរូបនេះបានចិះរົດយន្តសេរីយ៉ាងទំនើបមួយគ្រឿងពូក្រហមដែលមានតម្លៃថ្លៃរាប់សែនដុល្លារហើយនាងថែមទាំងមានអង្គរៈបើកជូនតាមការពៀទីផង នេះជាការវិវត្តថ្មីមួយទៀតរបស់កញ្ញាតនចាន់សេម៉ាដែលគេស្ទើរតែមិនជឿឡើយថានាងឡើងកូតដល់ថ្នាក់នេះព្រោះថាអំឡុងជ្រៀងនៅហាង V Friend ពេលរាត្រីនោះអដិនបိုက်កភាពទៅ Voice Khmer Day រដូវកាលទី2រូបនេះធ្លាប់ជិះម៉ូតូហើយត្រូវចោលឆក់ទូរស័ព្ទកណ្ដាលរាត្រីថែមទៀតផងព្រោះតែពេលនេះកែឈ្មោះរបស់សេម៉ាក៏ហត់ឡើងកាន់តែខ្ពស់ខណៈដែលភាពហ៊ឺហានិងរូបសម្រស់វិញក៏មានការប្រែប្រួលទាំងស្រុងផងដែរ មូលហេតុចົນបានចាប់អរំថាຕອນចាំໃສ່ម៉ាកັນទៅຫຼັງគាត់ខ្លាំងនៅពេលដែលនាងបានចាប់ដៃគូជាមួយនឹងលោកខេមនិងតារាចម្រៀងលោកព្រាបសវតតែម្ដងតើបធ្វើឲ្យតារាយុវវ័យផ្សេងផ្សេងទៀតដូចជាកញ្ញារ៉ាប៊ីយូរីនិងតេប៊ូប្រឹកជាដើមມັນអាចទុបតុលសន្តិសុខរបស់នាងបានឡើយ ដោយឡែកតនចាន់សីមានិយាយថានាងបិទជាមោទនភាពខ្លាំងណាស់ដែលមានឱកាសបានច្រៀងសម្តែងជាមួយនឹងកម្ពូលតារាចម្រៀងទាំងពីរគឺលោកខេមនិងលោកព្រាបសវណ្ណនាងថានៅដើមឆ្នាំ2021នេះនាងកំពុងត្រៀមចਿੰញបបតម្រៀងជាមួយលោកខេមម្ដងទៀតបន្តពីផ្ទុសប៉ុនសុំ Wi-Fi សីមាបញ្ជាក់ដែរថារវាងលោកព្រាបសវណ្ណនិងលោកខេមនាងពេញចិត្តដូចគ្នាហើយតារាចម្រៀងទាំងពីរពិតជាបានជំរុញឲ្យគេឈ្មោះរបស់នាងលូតឡើងយ៉ាងឆាប់រហ័សដោយពេលនេះមិនទេ សៃម៉ាបញ្ជាក់បន្តថាកន្លងមកមហាជនចាប់អារម្មណ៍លឿភាពស្និទ្ធស្នាលរវាងនាងនិងលោកខេមតែនាងសូមបញ្ជាក់ថាគ្មានអ្វីពិសេសនឹងគ្នាទេព្រោះលោកខេមមានមនុស្សពិសេសក្នុងបេះដូងហើយចំណែករូបនាងវិញនៅមិនទាន់គិតគូររឿងស្នេហាឡើយចែកគូអោយសរសើរមែនតើក្រៅល្បីមួយប្រៅតំចាំសៃម៉ាមានលទ្ធ phẩm តិញរថយន្តម៉ាកដល់ល្បីមួយគ្រឿងនេះដែលមានតម្លៃរាប់100,000ដុល្លារពលក្រហមឃើញហើយគូអោយស្រឡាញ់មែនតើ មិនត្រឹមតែប៉ុណ្ណោះនាងថែមទាំងមានអង្គរៈការពារខ្លួនថែមទៀតផងយើងដឹងហើយថាមួយរយៈពេលចុងក្រោយនេះតនចាន់សេម៉ាគឺជាតារាស្រីវ៉ាដាច់លឺប្រព័ន្ធអ៊ីនធឺណិតតែម្ដងចំពោះបົດចម្រៀងគឺចែងផ្ទូនផ្ទូនតែម្ដងមិនថាតូលឬក៏ច្រៀងឆ្លងឆ្លើយជាមួយលោកខេមក៏ដូចជាលោកប្រៀបស្វ័នដូច្នេះកាន់តែធ្វើឲ្យប្រជាប្រិយភាពរបស់នាងឡើងកាន់តែខ្លាំងចំនួនក៏រកបានច្រើនចារហើយតេតងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា